លំអនកាយគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអតីតបៃកភិបក្នុងកម្មវិធីខេមបូឌៀនអាយដលចេញបទថ្មនឹងអត់ហុកប៊ីយេទេកំពុងរងការរិះគន់យ៉ាងចាស់ដៃការពីពេលថ្មីៗនេះតារាចម្រៀងវ័យក្មេងនិងជាអតីតបៃកភិបក្នុងកម្មវិធីខេមបូឌៀនអាយដលរដូវកាលទី3កញ្ញាញឹមស៊ុនសុភាទេពី បានបញ្ចេញបទចម្រៀងថ្មីរបស់ខ្លួនដែលមានចំណងជើងថាថ្មនឹងអត់ហូបប៊ីយេទេកំពុងទទួលបានការរិះគន់ខ្លាំងនៅលើបណ្ដាញសង្គម Facebook និងទំព័រ YouTube ផ្លូវការរបស់នាងបទថ្មនឹងអត់ហូបប៊ីយេទេបានបង្ហោះចូលក្នុងគេហទំព័រ YouTube កាលពីថ្ងៃទី5ខែកញ្ញាឆ្នាំ2020កន្លងទៅហើយក៏ទទួលបានការរិះគន់លើសពីការរំពឹងទុកផងដែរ ដោយនៅក្នុងអត្តន័យនោះបានបង្ហាញថាមានពូម្នាក់ហៅរូបនាងញ៉ាំប៊ីយ៉ាដោយសួរថាថ្មនឹងអត់ហូបប៊ីយ៉ាទេដែលពាក្យថាថ្មនឹងអត់ហូបប៊ីយ៉ាទេកំពុងតែល្បីនៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជា YouTube ដូច្នេះតារាចម្រៀងរូបនេះក៏បាននិពន្ធបទចម្រៀងតាក់ទងជាមួយនឹងពាក្យនេះតែម្ដងចាបទចម្រៀងដែលទើបតែចេញកាលពីថ្ងៃទី 5 របស់កញ្ញាញឹមស៊ុនសុភាទេពីពិតជាទទួលបានការរិះគន់លើសពីការស្មានដោយសារតែពាក្យថាថ្មនឹងអត់ហូបប៊ីយេទេគឺជាពាក្យល្បីខ្លាំងពេញបណ្ដាញសង្គមហើយក៏ជាពាក្យមួយដែលមានមនុស្សម្នាជាច្រើនមិនពេញចិត្តផងដែរចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា